លោកនាងជាទីមេត្រីតកតងទៅនឹងរឿងសុខភាពសាធារណៈនេះវិញទីភ្នាក់ងារសុខាភិបាលសាធារណៈនៅសហរដ្ឋអាមេរិកព្រមមានចំពោះគ្រោះថ្នាក់នៃការលាងសាច់ឆៅរួមមានសាច់មាន់សាច់គោនិងសាច់ជ្រូកជាដើមមុនពេលចម្អិនដោយលើកហេតុផលថាប្រសិនបើមិនបានលាងសម្អាតដោយប្រុងប្រយ័ត្ននោះទេមេរោគដែលអាចមាននៅក្នុងសាច់ទាំងនោះនឹងរាលដាលឆ្លងទៅកាន់ប្រដាប់ប្រដាប្រើប្រាស់ក្នុងផ្ទះនិងម្ហូបអាហារឬបន្លែផ្លែឈើផ្សេងទៀតដែលបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពតើត្រូវធ្វើដូចម្តេចខ្លះដើម្បីកាត់បន្ថយកុំឲ្យឆ្លងមេរោគពីសាច់ឆៅនៅពេលចម្អិនម្ហូបនៅផ្ទះបាទនៅក្នុងនីតិសុខភាពសប្តាហ៍នេះអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍ជុំវិញរឿងនេះអនាម័យនៃការលាងសម្អាតសាច់ឆៅនិងទុកដាក់ម្ហូបអាហារមានសារៈសំខាន់ណាស់ដើម្បីការពារនៅជំងឺមួយចំនួនរួមមានការរាករូសក្អួតចង្អោរគ្រុនក្តៅនិងបញ្ហាសុខភាពធ្ងន់ធ្ងរផ្សេងទៀតដល់អ្នកបរិភោគចាអ្នកស្រាវជ្រាវកម្មវិធីសុខភាពសាធារណៈនៃសមាគមគាំទ្រសុខភាពខ្មែរនិងនៅសាកលវិទ្យាល័យកណ្ឌិតទីខិតលោកបណ្ឌិតគង់សេលីមានប្រសាសន៍ប្រាប់អាស៊ីសេរីតាមទូរស័ព្ទពីទីក្រុង Lowell រដ្ឋ Massachusetts ថាការស្រាវជ្រាវនៅសហរដ្ឋអាមេរិកថ្មីៗនេះគេបានរកឃើញថានៅក្នុងសាច់ឆៅទាំងនោះច្រើនតែមានផ្ទុកបាក់តេរីឬមេរោគម្យ៉ាងដែលនាំឲ្យប៉ះពាល់ដល់សុខភាពលោកថានៅពេលណាដែលលាងសាច់ទាំងនោះមិនបានប្រុងប្រយ័ត្ននិងសម្អាតនៅជុំវិញកន្លែងលាងមិនបានត្រឹមត្រូវមេរោគនោះក៏ឆ្លងទៅប្រដាប់ប្រដាប្រើប្រាស់ហើយនឹងបន្លែផ្លែឈើដែលដាក់នៅក្បែរនោះមូលហេតុដែលគេមិនចង់ឲ្យយើងលាងសាច់មាន់នៅក្នុងស៊ីងពេលដែលយើងទិញពីស្ទូមកជាពិសេសគឺសាច់មាន់ដែលគេដាក់នៅក្នុងផ្លេតរបស់វាដាក់នៅក្នុងចានហើយគេគ្របចិត្តណាបាទដាក់នៅក្នុងកញ្ចប់ហ្នឹងគឺដោយសារវាមានប្រភេទបាក់តេរីពិសេសដែលជាទូទៅតែងតែមាននៅក្នុងសាច់មិនត្រឹមតែសាច់មាន់ទេសាច់គោសាច់ជ្រូកសាច់ចៀមអ្វីក៏មានដែរហើយព្រមទាំងមាននៅក្នុងទឹកដោះគោផងដែរបាក់តេរីមួយឬពីរប្រភេទហ្នឹងគឺជាមូលហេតុដែលបណ្ដាលឲ្យយើងកើតជំងឺរាករូសហើយនឹងជំងឺដែលរលាកកាពះឬក៏រលាកពោះវៀនធ្វើឲ្យយើងក្អួតចង្អោរធ្វើឲ្យយើងគ្រុនក្តៅធ្វើឲ្យយើងឈឺក្បាលឡើងណាកាលពីចុងខែមេសាកន្លងទៅនេះមជ្ឈមណ្ឌលត្រួតពិនិត្យនិងការពារជំងឺនៅសហរដ្ឋអាមេរិកហៅកាត់ថា CDC បានចេញផ្សាយរបាយការណ៍ស្រាវជ្រាវមួយដោយព្រមានអំពីហានិភ័យខ្ពស់នៃការលាងសាច់ឆៅចាក្នុងនោះរួមមានសាច់មាន់ជាដើមរបាយការណ៍គូសបង្ហាញថានៅក្នុងសាច់ឆៅទាំងនោះតែងតែមានផ្ទុកមេរោគម្យ៉ាងឈ្មោះ Campylobacter ហើយពេលខ្លះក៏មានផ្ទុកមេរោគ Salmonella និង Clostridium ចាទីភ្នាក់ងារសុខភាពសាធារណៈនេះក៏បានបញ្ជាក់ផងដែរថាបើសិនបើសាច់មាន់ឬក៏សាច់ផ្សេងទៀតចម្អិនមិនឆ្អិនល្អហើយឆ្លងមេរោគទៅភេសជ្ជៈឬក៏ម្ហូបផ្សេងទៀតអ្នកបរិភោគអាចមានបញ្ហាពលអាហារដែលនាំឲ្យរាករូសនិងក្អួតចង្អោរចាតកតងនឹងការរកឃើញនេះលោកបណ្ឌិតគង់សេលីលើកឡើងថាអ្នកចម្អិនម្ហូបអាហារនៅផ្ទះមិនបានចាប់អារម្មណ៍អំពីការឆ្លងមេរោគនៅពេលដែលលាងសាច់ឆៅទាំងនោះគេរកឃើញថានៅពេលដែលយើងបាញ់ទឹកលាងទៅទឹកហ្នឹងវាខ្ចាយទៅប្រឡាក់នៅកន្លែងផ្សេងទៀតនៅក្នុងស៊ីងរបស់យើងក៏ដូចជានៅតំបន់ជុំវិញនៅធុងទឹកដែលយើងលាងហ្នឹងណាហើយដល់អញ្ចឹងទៅមេហ្នឹងវាពំនាំតាមរយៈការខ្ចាយទឹកហ្នឹងប្រហែលជាពីកន្លះទៅ1ម៉ែត្រជុំវិញកន្លែងដែលយើងលាងសាច់មាន់ហ្នឹងហើយមេរោគហ្នឹងអាចនៅទីនោះហើយវាធ្វើឲ្យប្រឡាក់ដល់ម្ហូបអាហារដទៃទៀតពីព្រោះយើងមិនបានលាងជុំវិញនឹងគ្រប់ជ្រុងជ្រោយទេយើងកម្រនឹងចាប់ភ្លឹកយកប្រដាប់សម្រាប់មេរោគទៅជូតនៅកន្លែងនោះណាដូច្នេះវាងាយនឹងមេរោគដែលយើងមិនបានលាងជំនះពីកន្លែងដែលកខ្វក់ដទៃទៀតហ្នឹងគឺអាចនាំឲ្យប៉ះពាល់ទៅដល់ម្ហូបអាហាររបស់យើងឬក៏ចានរបស់យើងនៅជាតិនោះចារបាយការណ៍របស់ CDC ដដែលក៏បានផ្ដល់ដំបូន្មានថាដើម្បីការពារនៃការឆ្លងមេរោគពីសាច់ឆៅនៅពេលដែលទៅទិញពីហាងមកត្រូវតែដាក់កញ្ចប់សាច់នោះទៅក្នុងថង់មុនដាក់វាទៅក្នុងរទេះរុញឬក៏ទូទឹកកកនៅផ្ទះចានៅពេលចម្អិនត្រូវប្រើជ្រុញមួយដាច់តឡែកសម្រាប់កាត់សាច់និងកុំឲ្យដាក់សាច់ឆៅទាំងនោះនៅក្បែរម្ហូបអាហារដែលចម្អិនរួចហើយឬក៏នៅក្បែរបន្លែផ្លែឈើ
បន្ថែមពីនេះ CDC ក៏បានហាមលាងសាច់ទាំងនោះដោយខ្លាចឆ្លងមេរោគទៅម្ហូបអាហារផ្សេងទៀតនៅពេលដែលលាងសម្អាតដោយមិនបានប្រុងប្រយ័ត្នចាចំពោះបញ្ហាការហាមការលាងសាច់ឆៅនេះលោកបណ្ឌិតគង់ស៊ីលីបញ្យល់ថាប្រវត្តិខ្មែរមិនអាចអនុវត្តបានដូចជានៅសហរដ្ឋអាមេរិកនោះទេដោយសារតែការវិខ្ចប់នៅប្រទេសកម្ពុជាមិនបានតាមស្តង់ដារអនាម័យត្រឹមត្រូវចាជាពិសេសគឺនៅពេលដែលទិញពីកន្លែងលក់នៅផ្សារទោះជាយ៉ាងនេះក្តីលោកបណ្ឌិតបញ្យល់ពីវិធីមួយចំនួនក្នុងការលាងសម្អាតសាច់ឆៅទាំងនោះដើម្បីទប់ស្កាត់ការឆ្លងមេរោគនៅស្រុកអាមេរិកគេវិខ្ចប់មានអនាម័យប្រសើរជាងម្ហូបអាហារនៅស្រុកខ្មែររបស់យើងដែលការវិខ្ចប់មិនទាន់តាមស្តង់ដារសុខភាពហើយដល់អញ្ចឹងទៅបើសិនជាយើងធ្វើអ្វីដូចដែល CDC ឲ្យយោបល់ប្រហែលជាមិនប្រកាសថាអាចអនុវត្តបាននៅកម្ពុជាយើងទេព្រោះការវិខ្ចប់យើងមានដូចវិខ្ចប់នៅហ្នឹងដល់អញ្ចឹងខ្ញុំគិតថាការលាងបើសិនជាយើងលាងដោយប្រុងប្រយ័ត្នធ្វើម៉េចកុំឲ្យវាខ្ចាយទៅប្រឡាក់របស់របរប្រើប្រាស់ដទៃទៀតឬក៏បន្លែផ្លែឈើដទៃទៀតដែលនៅក្បែរៗនោះយើងអាចកាត់បន្ថយនៃការធ្វើឲ្យមេរោគនឹងវិរិយដាឬក៏បោះទៅកន្លែងដទៃទៀតនោះគឺយើងអាចកាត់បន្ថយបានប៉ុន្តែគ្រាន់តែថាកាលណាយើងស្ងោរឆ្អិនគឺមេរោគដែលជាប់នឹងសាច់នេះគឺស្លាប់ទៅខ្លួនឯងមជ្ឈមណ្ឌលត្រួតពិនិត្យនិងការពារជំងឺនៅសហរដ្ឋអាមេរិក CDC បានឲ្យដឹងផងដែរថាអ្នកដែលមានហានិភ័យខ្ពស់ដែលអាចឆ្លងមេរោគពីសាច់ឆៅទាំងនោះគឺកុមារអាយុក្រោម5ឆ្នាំស្ត្រីមានផ្ទៃពោះនិងមនុស្សចាស់អាយុលើសពី65ឆ្នាំឡើងទៅហើយដែលមានប្រព័ន្ធការពាររាងកាយខ្សោយចាលោកបណ្ឌិតគង់ស៊ីលីផ្ដល់ដំបូន្មានថាដើម្បីការពារនិងទប់ស្កាត់ការឆ្លងរាលដាលបាក់តេរីឬមេរោគទាំងនោះប្រជាពលរដ្ឋខ្មែរត្រូវមានអនាម័យខ្ពស់សម្អាតនៅកន្លែងផ្ទះបាយជាពិសេសគឺនៅកន្លែងលាងចានចានៅពេលដែលចម្អិនម្ហូបអាហារគួរលាងបន្លែមុនទុកដាក់ឲ្យបានត្រឹមត្រូវរួចលាងសាច់ជាក្រោយដោយប្រុងប្រយ័ត្នកុំឲ្យខ្ទាតទឹកប្រឡាក់ទៅកន្លែងផ្សេងហើយនឹងលាងដុសកន្លែងធ្វើម្ហូបកន្លែងលាងចានជាមួយសាប៊ូឲ្យបានស្អាតក្រោយទៅពីលាងសាច់រួចហើយត្រូវប្រើជ្រុញដែលដល់ឡែកសម្រាប់កាត់ឬក៏ហាន់សាច់ពីជ្រុញដែលហាន់បន្លែនិងផ្លែឈើហើយសំខាន់បំផុតគឺត្រូវចម្អិនសាច់ឲ្យបានឆ្អិនល្អមុននឹងបរិភោគចារឿងសំខាន់មួយទៀតគឺមិនត្រូវប្រើប្រាស់កន្លែងលាងចានធ្វើជាកន្លែងដុសធ្មេញហើយនឹងខ្ពុលមាត់ទេពីព្រោះថាមេរោគបាក់តេរីដែលនៅក្នុងទឹកមាត់មនុស្សអាចមកទុំនៅលើកន្លែងលាងចានហើយឆ្លងទៅក្នុងសាច់បន្លែផ្លែឈើឬក៏ម្ហូបអាហារដែលយើងបរិភោគចូលទៅក្នុងខ្លួនចានាងខ្ញុំនៅសុធានីអរិសរីពីរដ្ឋធានី Washington